ចឹងពេលវេលាមួយថ្ងៃនេះខ្ញុំពិតជាចង់ឲ្យបងប្អូនទាំងអស់គ្នាចាយពេលវេលាមួយថ្ងៃបាន4ជំនាញត្រឡប់ទៅផ្ទះវិញដោយច្បាស់លាស់អ៊ុតត្រង់ក៏ត្រូវតែច្បាស់លាបពណ៌ក៏ត្រូវតែច្បាស់ highlight ក៏ត្រូវតែច្បាស់ប៉ាបញ្ចូលជាតិទឹកក៏ត្រូវតែច្បាស់ នៅក្នុងការបង្កើតវគ្គ4ជំនាញដូចជាជំនាញអ៊ុតត្រង់ជំនាញលាបពណ៌ជំនាញ highlight ជំនាញស្វាបញ្ចូលជាតិទឹកនេះគឺបានសហការជាមួយនឹងសមាគមជាងសក់និងសម្អាងកម្ពុជាយើងបង្កើតសមាគមឡើងគឺដើម្បីជួយទៅដល់បងប្អូនដែលគាត់ចង់ចេះហើយគាត់ចង់បានកន្លែងមួយដែលអាចរៀនហើយចាយពេលវេលាបានត្រឹមត្រូវបងប្អូននឹងយកពេលវេលាមួយហ្នឹងក្តោបក្តាប់ពេលវេលាមួយហ្នឹងគឺចាប់ឱកាសមួយហ្នឹងបានអញ្ចឹងលោកគ្រូអ្នកគ្រូរបស់យើងបានយកការយកបេះដូងយកក្តីស្រឡាញ់យកចំណេះជំនាញ អ្វីដែលគាត់សន្សំបានគឺមកផ្ទេរឲ្យបងប្អូនទាំងអស់គ្នាអញ្ចឹងបងប្អូនតោងឲ្យជាប់នៅពេលវេលាមួយនេះគឺយកចិត្តទុកដាក់ស្ដាប់កត់ត្រាហើយក្លាហាននៅក្នុងការសួរបងប្អូនរៀនថ្ងៃនេះបងប្អូនបានចំណេះបងប្អូនដឹងបងប្អូនស្គាល់ហើយបងប្អូនត្រូវយកវាទៅធ្វើការធ្វើប្រចាំថ្ងៃធ្វើហើយធ្វើទៀតនឹងធ្វើឲ្យបងប្អូនស្ទាត់ដូចខ្ញុំនិយាយថារៀនមួយថ្ងៃអាចរកចំណូលបានមួយជីវិតបើបងប្អូនរៀនមួយថ្ងៃបងប្អូនយកវាទៅធ្វើបន្តបន្ទាប់ នោះចំណូលរបស់បងប្អូននឹងចាយមួយជីវិតពីព្រោះថាប្រទេសជាតិយើងក៏ត្រូវការធនធានមនុស្សដែលខ្លាំងពូកែអញ្ចឹងបើសិនជាបងប្អូនទាំងអស់គ្នាមានជំនាញមួយដែលច្បាស់មានប្រភពចំណូលមួយដែលរឹងមាំមានស្ថិរភាពនៅក្នុងការចាយវាយទៅលើសេដ្ឋកិច្ចរបស់គ្រួសាររបស់ខ្លួនឯងតើយើងមានភាពអស្ចារ្យហ៎ Yes ហើយសង្ឃឹមថាពេលវេលាមួយថ្ងៃនេះបងប្អូននឹងទទួលបានជាមួយនឹងចំណេះជំនាញយកទៅអភិវឌ្ឍទៅលើសមត្ថភាពក៏ដូចជាបង្កើនជាមួយនឹងប្រភពចំណូលរបស់បងប្អូនទាំងអស់គ្នាជូនពរបងប្អូនរីកចម្រើនទាំងអស់គ្នាអរគុណច្រើន ជាងសក់ជាងសាឡននៅកម្ពុជា